យើងសូមងាកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនិយាយពីអាល្លឺម៉ង់ដើម្បីតាក់ទាញបុគ្គលិកបរទេសមកបំពេញកម្លាំងពលកម្មដែលកំពុងតែខ្វះខាតនៅក្នុងប្រទេសរដ្ឋាភិបាលអាល្លឺម៉ង់គ្រោងនឹងអនុម័តលើច្បាប់អន្តោប្រវេសន៍ថ្មីមួយនៅថ្ងៃពុធនេះបើទោះបីជាមានការប្រឆាំងជំទាស់មួយចំនួនយ៉ាងណាក៏ដោយសូមស្ដាប់អង្គកំអន់នាខណៈពេលនេះក្រុមហ៊ុនឧស្សាហកម្មជាច្រើននៅក្នុងប្រទេសអាល្លឺម៉ង់កំពុងតែរងចាំយ៉ាងអន្ទះសាចំពោះការដាក់ឲ្យអនុវត្តនៅច្បាប់អន្តរប្រវេសន៍ថ្មីដើម្បីអាចស្រូបយកពលរដ្ឋបរទេសឲ្យទៅធ្វើការនៅក្នុងវិស័យឧស្សាហកម្មអាល្លឺម៉ង់ដែលកំពុងតែស្រែកឃ្លានកម្លាំងពលកម្មថ្មីច្បាប់ថ្មីដែលក្រុងនឹងអនុម័តនៅថ្ងៃនេះនឹងអនុញ្ញាតឲ្យអ្នកស្វែងរកការងារមកពីខាងក្រៅសហភាពអឺរ៉ុបដែលមានដូចជាផ្នែកចុងភៅឬអ្នកបច្ចេកទេសផ្នែកបច្ចេកវិទ្យាព័ត៌មានអាចសាកល្បងមកធ្វើការនៅក្នុងប្រទេសអាល្លឺម៉ង់រយៈពេល6ខែក្នុងករណីដែលពួកគេអាចនិយាយភាសាអាល្លឺម៉ង់និងមានប្រកាសសម្រាប់ចំណាយខ្លួនឯងក្នុងកំឡុងពេលនោះគួរជម្រាបជូនថាបច្ចុប្បន្ននេះប្រទេសអាល្លឺម៉ង់កំពុងតែត្រូវការកម្លាំងពលកម្មជាខ្លាំងជាក់ស្ដែងមានក្រុមហ៊ុននិងសហគ្រាសអាល្លឺម៉ង់ក្នុងស្រុកប្រមាណជា 70% ដែលកំពុងតែស្វែងរកកម្លាំងពលកម្មក្រៅស្រុកប្រសិនណាបើរដ្ឋាភិបាលមិនស្វែងរកដំណោះស្រាយនោះទេឧស្សាហកម្មរបស់ប្រទេសអាល្លឺម៉ង់នឹងជួបហានិភ័យនាពេលខាងមុខនេះដោយឡែកបើតាមទីភ្នាក់ងារសារព័ត៌មានបារាំង AFP ច្បាប់អន្តរប្រវេសន៍ថ្មីនេះត្រូវបានគ្រប់គ្រងយ៉ាងពេញទំហឹងពីសំណាក់បណ្ដាក្រុមហ៊ុនសហគ្រាសនៅក្នុងស្រុកអាល្លឺម៉ង់ក៏ប៉ុន្តែទន្ទឹមគ្នានេះក៏មានអ្នកខ្លះព្រួយបារម្ភនិងមិនចង់ឲ្យរដ្ឋាភិបាលអនុម័តលើច្បាប់ថ្មីនេះដែរពីព្រោះពួកគេខ្លាចថាច្បាប់ថ្មីនេះគឺអាចធ្វើឲ្យប្រទេសអាល្លឺម៉ង់ធ្លាក់ក្នុងវិបត្តិបន្ថែមទៀតបានច្បាប់ថ្មីនេះវាអាចបង្កជាភាពចម្រុងចម្រាសនៅក្នុងសង្គមដោយហេតុថាផែនការស្រូបយកជាតិសាសផ្សេងទៀតឲ្យមកធ្វើការនៅក្នុងស្រុកអាល្លឺម៉ង់អាចធ្វើឲ្យប៉ះពាល់ដល់ជនអន្តោប្រវេសន៍រាប់សែននាក់ដែលកំពុងតែរងចាំទទួលសិទ្ធិជ្រកកោនដើម្បីអាចធ្វើការនិងរស់នៅក្នុងប្រទេសអាល្លឺម៉ង់បានតែទោះជាយ៉ាងណាក្តីមន្ត្រីរដ្ឋាភិបាលរបស់អាល្លឺម៉ង់បានចេញមុខបញ្ជាក់ថាច្បាប់អន្តោប្រវេសន៍ថ្មីរបស់ប្រទេសនេះនឹងមិនអាចប៉ះពាល់ដល់សិទ្ធិសមជ្រកកោនរបស់ជនភៀសខ្លួនបានឡើយគួររំលឹកជូនថាប្រទេសអាល្លឺម៉ង់បាននិងកំពុងពើប្រទេសទៅនឹងការបាក់បាក់ផ្ទៃក្នុងដោយសារតែលំហូរចូលរច្រើននៃជនភៀសខ្លួននិងពលករចំណាក់ស្រុកពីប្រទេសស៊ីរីនិងអ៊ីរ៉ាក់ដែលមានចំនួនរហូតដល់ជាង1លាននាក់ចាប់តាំងពីឆ្នាំ2015មកនៅសាលពេល100ថ្ងៃគត់ដែលអង់គ្លេសត្រូវចាក់ចេញពីសហភាពអឺរ៉ុបជាស្ថាពរពេលវេលាកាន់តែខិតជិតមកដល់ក៏ប៉ុន្តែក្តីបារម្ភក៏កាន់តែរីកធំឡើងក៏ព្រោះតែគេមិនរំពឹងថានឹងមានកិច្ចព្រមព្រៀងណាមួយរវាងអង់គ្លេសនិងសហភាពអឺរ៉ុបដើម្បីចាត់ចែងរៀបចំទំនាក់ទំនងនៅក្រោយពេលបដិសេធខ្លួននេះទេលោកស្រីថេរសាមេនាយករដ្ឋមន្ត្រីអង់គ្លេសបានសម្រេចលើកពេលនាំយកកិច្ចព្រមព្រៀងទៅឲ្យសភាបោះឆ្នោតនៅពាក់កណ្តាលខែមករាខាងមុខខណៈដែលសមាជិកសភាអង់គ្លេសជាច្រើននាក់បានអះអាងថានឹងមិនបោះឆ្នោតទទួលកិច្ចព្រមព្រៀងនេះជាដាច់ខាតថ្ងៃពុធនេះរដ្ឋាភិបាលអង់គ្លេសបានបង្ហាញឲ្យដឹងអំពីវិធានការមួយចំនួនដើម្បីត្រៀមលក្ខណៈនៅក្នុងករណីដែលគ្មានកិច្ចព្រមព្រៀងជាមួយនឹងសហភាពអឺរ៉ុបនៅក្រៅខែមិនិលឆ្នាំ2019បន្តទៀតយើងនឹងត្រឡប់មកលម្អិតជាមួយព័ត៌មាននេះនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដោយមានបទអន្តរកម្មពីមុំពិសេស
ងៃពុធទី19ធ្នូនេះផងដែរក្រុមហ៊ុន Facebook បានលុបចេញនៅទំព័រនឹងគណនីរាប់រយនៅភូមិដែលសារតែទំព័រនឹងគណនី Facebook ទាំងអស់នោះមានទំនាក់ទំនងជាមួយនឹងពួកយោធាភូមិយុទ្ធនាការរបស់ក្រុមហ៊ុន Facebook នេះគឺធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការរិះគន់ដែលថា Facebook បរាជ័យនៅក្នុងការគ្រប់គ្រងការផ្សព្វផ្សាយព័ត៌មានមិនពិតនិងមានលក្ខណៈញុះញង់ដែលជំរុញឲ្យមានការរើសអើងឬជនជាតិភាគតិចរ៉ូហីងយ៉ាកាន់ឡើងនៅក្នុងប្រទេសភូមាសូមស្ដាប់អង្គមអន់ជាថ្មីម្ដងទៀតទំព័រ Facebook ចំនួន425ទំព័រក្រុមចំនួន17ព្រមទាំងគណនី Facebook ចំនួន135និងគណនី Instagram ចំនួន15របស់ភូមាត្រូវបានលុបចេញនៅថ្ងៃពុធនេះក្រុមហ៊ុន Facebook បានបញ្ជាក់ប្រាប់ថាទំព័រនិងគណនីបណ្ដាញសង្គមទាំងនោះបើមើលតែពីខាងក្រៅគឺមានលក្ខណៈជាទំព័រសារព័ត៌មានឯករាជ្យកំសាន្តសម្រស់និងផ្សព្វផ្សាយពីរបៀបរស់នៅក៏ប៉ុន្តែតាមពិតទៅទំព័រទាំងនោះគឺមានទំនាក់ទំនងសម្ងាត់ជាមួយនឹងក្រុមយោធាភូមិគួរជ្រាបថា Facebook គឺជាបណ្ដាញសង្គមដែលមានប្រជាប្រិយភាពនិងឥទ្ធិពលខ្លាំងបំផុតនៅក្នុងប្រទេសភូមានាពេលបច្ចុប្បន្ននេះនៅគ្រាកន្លងមកមានការរិះគន់ថា Facebook បានចូលរួមចំណាយផងដែរក្នុងការបញ្ឆេះការប្រឆាំងការស្អប់ខ្ពើមចំពោះក្រុមរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមដែលជាជនជាតិភាគតិចរស់នៅក្នុងរដ្ឋរាខៀនភាគខាងជើងនៃប្រទេសភូមាក្រោយផ្ទុះការរិះគន់នៅក្នុងប្រទេសភូមារួចមកក្រុមហ៊ុន Facebook បានព្យាយាមកសាងកេរ្តិ៍ឈ្មោះរបស់ខ្លួនឡើងវិញតាមរយៈការគ្រប់គ្រងព័ត៌មានមិនពិតជាពិសេសព័ត៌មានទាំងឡាយណាដែលមានលក្ខណៈញុះញង់និងអាចបង្កឲ្យមានការរើសអើងជាតិសាសន៍និងបង្កជាអសន្តិសុខផ្សេងៗនៅក្នុងសង្គមភូមាជាក់ស្ដែងក្រុមហ៊ុន Facebook បានបដិញ្ញាបង្កើនបុគ្គលិកផ្នែកវេតម្លៃភាសាភូមិរបស់ខ្លួនរហូតដល់ចំនួន100នាក់នៅចុងឆ្នាំ2018នេះតែទោះជាបែបនេះក្តីមានមតិរិះគន់មួយចំនួនបានលើកឡើងថាចំណាត់ការរបស់ក្រុមហ៊ុន Facebook នេះនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេក្នុងយុទ្ធនាការត្រួតពិនិត្យគណនី Facebook ដែលមានចំនួនប្រមាណជា10លានគណនីនៅក្នុងប្រទេសភូមាគោរំលឹកជូនទៀតថាការផ្សព្វផ្សាយព័ត៌មានមិនពិតតាមរយៈទំព័រ Facebook ត្រូវបានគេព្រួយបារម្ភយ៉ាងខ្លាំងដោយសារវាអាចជំរុញឲ្យមានអំពើហិង្សាប្រឆាំងទៅនឹងក្រុមរ៉ូហីងយ៉ាកើនឡើងនៅក្នុងប្រទេសភូមាជាពិសេសបញ្ហានេះត្រូវបានគេយកចិត្តទុកដាក់ជាខ្លាំងបន្ទាប់ពីមានជនជាតិភាគតិចរ៉ូហីងយ៉ាចំនួនជាង700,000នាក់បានរត់ភៀសខ្លួនចេញពីប្រទេសភូមាទៅកាន់ប្រទេសបង់ក្លាដេសដោយសារតែការធ្វើទុកបុកម្នេញពីសំណាក់ក្រុមយោធានិងពលរដ្ឋភូមាកាលពីឆ្នាំ2017កន្លងទៅថ្មីនេះក្នុងនាមព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានអំពីវិបត្តិនៅក្នុងប្រទេសអង់គ្លេសខណៈដែលថ្ងៃចាក់ចេញពីសហភាពអឺរ៉ុបជាស្ថាពរកាន់តែខិតជិតចូលមកដល់មកពិសេសចូលខ្លួនមកលំអិតជំនាញព័ត៌មាននេះជម្រាបសួរពិសេសបាទជម្រាបសួរសុភ័ណ្ឌពិសេសនៅសល់តែ100ថ្ងៃទៀតទេដែលអង់គ្លេសត្រូវចាក់ចេញពីសហភាពអឺរ៉ុបជាស្ថាពរពេលវេលាកាន់តែគៀកមកដល់តែក្តីសង្ឃឹមនឹងមានកាន់តែតិចទៅជាមួយនឹងកិច្ចព្រមព្រៀងរវាងសហភាពអឺរ៉ុបនិងអង់គ្លេសសេណារីយ៉ូដែលថាអង់គ្លេសនឹងត្រូវចាក់ចេញដោយគ្មានកិច្ចព្រមព្រៀងនឹងហាក់ដូចជាកាន់តែខ្លាយជាការពិតហើយមែនទេពិសេសបាទជាការពិតណាស់សុភ័ណ្ឌក្តីបារម្ភកាន់តែរីកធំតទៅនឹងការចាក់ចេញដោយគ្មានកិច្ចព្រមព្រៀងជាមួយនឹងសហភាពអឺរ៉ុបនេះក្តីបារម្ភវាបានធ្វើឲ្យបរិយាកាសសង្គមនិងនយោបាយនៅអង់គ្លេសមានភាពអាប់អួរស្រពិចស្រពិលជាទីបំផុតរដូវកាលបុណ្យណូអែលចុងឆ្នាំបែបនេះសពមួយដងគឺមានភាពសប្បាយរីករាយតែលើកនេះគឺថាអ្វីៗវាអាប់អួរប្រកបដោយទុតិធិ
ានិយមសេណារីយ៉ូដែលថាអង់គ្លេសនឹងចាក់ចេញពីអឺរ៉ុបដោយគ្មានកិច្ចព្រមព្រៀងអ្វីទាល់តែសោះនោះគឺកំពុងតែខ្លាចជាការពិតហើយកិច្ចព្រមព្រៀងដែលលោកស្រីទេរេសាមេបានចរចាសម្រាប់ជាមួយសហភាពអឺរ៉ុបនោះគឺមានសង្ឃឹមតិចណាស់ដែលថាសហភាពអង់គ្លេសនឹងបោះឆ្នោតយល់ព្រមហើយដូច្នេះហើយបានជាការពីថ្ងៃច័ន្ទកន្លងទៅលោកស្រីបានសម្រេចលើកពេលមិនយកកិច្ចព្រមព្រៀងនេះចូលសភាទីហើយនៅព្រឹកថ្ងៃពុធនេះលោកស្រីទេរេសាមេបានបញ្ជាក់ឲ្យដឹងថាលោកស្រីនឹងចូលសភាយកកិច្ចព្រមព្រៀងនេះទៅឲ្យសមាជិកសភាបោះឆ្នោតនៅរវាងអាទិត្យទី2និងអាទិត្យទី3ខែមករាឆ្នាំក្រោយឯណោះលោកជេរេមីកុកប៊ីនប្រធានគណៈបកពលករដែលជាបកប្រឆាំងបានលើកឡើងថាលោកស្រីទេរេសាមេកំពុងតែប្រើស្នៀតយកពេលវេលាមកដាក់កំហិតលើសមាជិកសភាការដែលលោកស្រីទេរេសាមេលើកការបោះឆ្នោតទៅដល់ពាក់កណ្ដាលខែមករាឆ្នាំក្រោយគឺក្នុងគោលបំណងបង្ខំឲ្យសភាត្រូវតែបោះឆ្នោតយល់ព្រមទទួលកិច្ចព្រមព្រៀងនេះដែលលោកស្រីបានត្រូវរើគ្នាជាមួយនឹងសហភាពអឺរ៉ុបបើមិនទទួលទេគឺអង់គ្លេសនឹងប្រកាសជាត្រូវដើរចេញដោយគ្មានកិច្ចព្រមព្រៀងណាមួយទាំងអស់ព្រោះថាពេលវេលាខ្លីខ្លីណាស់ដើម្បីចរចារកកិច្ចព្រមព្រៀងថ្មីជាមួយនឹងអឺរ៉ុបពលគឺបកប្រឆាំងកំពុងតែចោទរដ្ឋាភិបាលលោកស្រីទេរេសាមេថាកំពុងតែប្រើស្នៀតបំភ័យសមាជិកសភាទាំងអស់ចាអតែយ៉ាងណាក៏ដោយបើតាមការស្ទាបស្ទង់មតិកន្លងមកគឺមានសមាជិកសភាច្រើនណាស់មិនថាមកពីបកប្រឆាំងឬបកលោកស្រីទេដែលបានបដិសេធមិនទទួលយកកិច្ចព្រមព្រៀងនេះតែនៅក្នុងករណីដែលអង់គ្លេសចាក់ចេញដោយគ្មានកិច្ចព្រមព្រៀងជាមួយនឹងសហភាពអឺរ៉ុបតើនឹងមានផលវិបាកអ្វីខ្លះដែរពិសេសបាទសភ័នក្នុងករណីដែលគ្មានកិច្ចព្រមព្រៀងទីនោះនោះគឺមានន័យថារវាងសហភាពអឺរ៉ុបនិងអង់គ្លេសគឺប្រៀបបានដូចជាភពខ្មៅងងឹតមួយដែលគ្មានច្បាប់គ្មានវិធានបទដ្ឋានគតិយុត្តដើម្បីចាត់ចែងទាំងអស់រាល់ទំនាក់ទំនងពាណិជ្ជកម្មចរាចរណ៍ទំនិញនិងការធ្វើដំណើររបស់មនុស្សនឹងត្រូវចោទជាបញ្ហានិយាយឲ្យខ្លីគឺព្រំដែននឹងត្រូវមានឡើងវិញដែលនេះមានន័យថាទំនិញដែលពីមុនអាចចេញចូលដោយសេរីនឹងត្រូវតែឆ្លងកាត់ការត្រួតពិនិត្យនិងការបង់ពន្ធប្រជាជនអឺរ៉ុបដែលធ្លាប់រស់នៅដោយស្របច្បាប់នៅលើទឹកដីអង់គ្លេសក៏ត្រូវក្លាយជាជនអន្តោប្រវេសន៍ខុសច្បាប់ចំណែកជនជាតិអង់គ្លេសនៅលើទឹកដីអឺរ៉ុបវិញក៏ដូចនោះដែរបញ្ហាចោទធំចម្បងបំផុតនោះគឺក្រុមហ៊ុនសហគ្រាសរបស់អង់គ្លេសដែលរកស៊ីមានទំនាក់ទំនងឬក៏មានសាខានៅពីពេញឆាកពីអឺរ៉ុបបញ្ហានេះនឹងចោទទៅលើកិច្ចសន្យាការងាររបស់បុគ្គលិកជនជាតិអង់គ្លេសក៏ដូចជាបុគ្គលិកជនជាតិអឺរ៉ុបផ្សេងទៀតធនាគារកណ្ដាលអង់គ្លេសបានលើកឡើងថាបញ្ហាទាំងអស់នេះនឹងធ្វើឲ្យសេដ្ឋកិច្ចរបស់អង់គ្លេសនឹងចុះអន់ថយហើយតម្លៃប្រាក់ផោនរបស់អង់គ្លេសក៏នឹងចុះថោកដែរ46ឆ្នាំហើយដែលអង់គ្លេសរួមរស់ជាមួយនឹងសហភាពអឺរ៉ុបដូច្នេះការចាក់ចេញពិតជាជាប់សំញាំទៅដោយបញ្ហាកំពុងផែដឹកទំនិញឬក៏ប្រលានយន្តហោះរបស់អង់គ្លេសជាដើមនឹងប្រកបជាជួបបញ្ហារញ៉េរញ៉ៃដោយសារតែលែងមានច្បាប់អឺរ៉ុបគ្រប់គ្រងចំណែកខាងសហភាពអឺរ៉ុបវិញសេណារីយ៉ូចាក់ចេញដោយគ្មានកិច្ចព្រមព្រៀងរបស់អង់គ្លេសនេះក៏ខហាក់ដូចជាកាន់តែខ្លាចជាការពិតដែរនៅព្រឹកថ្ងៃពុធនេះសហភាពអឺរ៉ុបបានប្រកាសឲ្យដឹងពីវិធានការបន្ទាន់នានាដើម្បីចាត់ចែងដោះស្រាយបញ្ហាក៏ដូចជាការការពារពាណិជ្ជកម្មក្រុមហ៊ុនអឺរ៉ុបនិងប្រជាជនអឺរ៉ុបដែលមានទំនាក់ទំនងជាមួយនឹងអង់គ្លេសចាពិសេសចុះចំណាយរដ្ឋាភិបាលអង់គ្លេសវិញបានត្រៀមលក្ខណៈអ្វីខ្លះឲ្យនៅក្នុងករណីដែលគ្មានកិច្ចព្រមព្រៀងជាមួយនឹងអឺរ៉ុបនោះបាទសភានៅថ្ងៃពុធនេះរដ្ឋាភិបាលអង់គ្លេសបានបង្ហាញឲ្យដឹងពីវិធានការមួយចំនួនដើម្បីត្រៀមលក្ខណៈដោះស្រាយក្នុងករណីដែលគ្មានកិច្ចព្រមព្រៀងប្រភពពីលោក Philip Hammond រដ្ឋមន្ត្រីហិរញ្ញវត្ថុរបស់អង់គ្លេសបានឲ្យដឹងថាគេគ្រោងនឹងចំណាយប្រាក់ចំនួន456លានអឺរ៉ូដើម្បីដោះស្រាយបញ្ហាប្រឈមនានាដែលប្រាក់នេះនឹងត្រូវបែងចែកទៅតាមក្រសួងទាំង26ប្រភពពីអ្នកនាំពាក្យរដ្ឋាភិបាលអង់គ្លេសអះអាងថាអង់គ្លេសអាចនឹងជួលនាវាដើម្បីដឹកទំនិញនាំ
ចូលមួយចំនួនដែលចាំបាច់ព្រមទាំងកម្មង់ស្តុកទុកនៅថ្នាំពេទ្យមួយចំនួនផងដែរក្រុមហ៊ុនប្រមាណជា 80,000 ក្រុមហ៊ុនដែលអាចរងគ្រោះជាងគេនឹងទទួលបាននៅឯកសារណែនាំនៅរវាងប្រមាណថ្ងៃខាងមុខនេះដើម្បីដោះស្រាយបញ្ហាប្រឈមនានាចំណែកបញ្ហាព្រំដែនវិញក្រសួងមហាផ្ទៃនិងនាយកដ្ឋានគយពន្ធដាររបស់អង់គ្លេសកំពុងតែត្រៀមខ្លួនឬមនុស្សបន្ថែមរាប់ពាន់នាក់ដើម្បីដាក់តាមច្រកព្រំដែនហើយការពីព្រឹកថ្ងៃអង្គារម្សិលមិញនេះរដ្ឋមន្ត្រីក្រសួងការពារជាតិអង់គ្លេសបានលើកឡើងថាកងទ័ពបានត្រៀមកម្លាំងចំនួន 35,000 នាក់ក្នុងករណីដែលរដ្ឋាភិបាលត្រូវការយកទៅប្រើប្រាស់ចាប់ពីមួយវិញទៀតទន្ទឹមនឹងក្តីបារម្ភថាគ្មានកិច្ចព្រមព្រៀងមុនថ្ងៃចាក់ចេញអឺរ៉ុបនេះគឺមានមតិមួយចំនួនទៀតដែលលើកឡើងថាត្រូវតែបោះឆ្នោតធ្វើប្រជាមតិម្ដងទៀតដើម្បីឲ្យប្រជាជនអង់គ្លេសជាអ្នកសម្រេចតើអាចទៅរួចទេជំរឿននេះពីស្អីបាទសព្វណអ្វីៗវាអាចទៅរួចទាំងអស់មកដល់ដំណាក់កាលនេះក៏ប៉ុន្តែយ៉ាងណាក៏ដោយវិបត្តិផ្ទៃក្នុងរវាងប្រជាជនអង់គ្លេសនៅថ្នាក់ដឹកនាំនយោបាយគឺមានកាន់តែជ្រៅក្នុងន័យនេះហើយបានជាលោកស្រីទេរេសាមេបានប្រឆាំងដាច់ខាតថានឹងគ្មានការបោះឆ្នោតប្រជាមតិណាមួយទៀតទេបើបោះឆ្នោតប្រជាមតិម្ដងទៀតគឺមានន័យថាអ្នកនយោបាយអង់គ្លេសអសមត្ថភាពមិនអាចចរចាចាក់ចេញពីអឺរ៉ុបគោរពទៅតាមលទ្ធផលប្រជាមតិលើកទី1បានពលគឺទំនុកចិត្តរបស់ប្រជាជនអង់គ្លេសមកលើថ្នាក់ដឹកនាំនយោបាយមិនថារដ្ឋាភិបាលឬក៏សភាទេគឺនឹងរលីរលត់ទាំងស្រុងតែម្ដងតែយ៉ាងណានៅតែមានសមាជិកសភានិងអ្នកវិភាគសង្គមខ្លះបានលើកឡើងថាបើគ្មានដំណោះស្រាយទេគឺត្រូវប្រគល់ទូនីតិនេះទៅឲ្យប្រជាជនអង់គ្លេសបោះឆ្នោតប្រជាមតិម្ដងទៀតយោងតាមវិទ្យាស្ថានស្ថិតិ YouGov បានបង្ហាញតួលេខថាមានប្រជាជនអង់គ្លេសប្រមាណជា 45% ដែលចង់ឲ្យមានប្រជាមតិម្ដងទៀតហើយបើសិនជាមានការបោះឆ្នោតប្រជាមតិម្ដងទៀតនោះប្រជាជនអង់គ្លេសប្រមាណ 55% នឹងបោះឆ្នោតយល់ព្រមបន្តនៅក្នុងសហភាពអឺរ៉ុបតទៅទៀតក៏ប៉ុន្តែបញ្ហានេះគ្រាន់តែជាការស្ទាបសុំមតិដែលលទ្ធផលវាប្រែប្រួលទៅតាមសំណួរដែលគេចោទឡើងតែប៉ុណ្ណោះដូច្នេះបញ្ហានេះនឹងចោទឡើងថាតើត្រូវដាក់សំណួរយ៉ាងណាទៅឲ្យប្រជាជនដែលបោះឆ្នោតបើសិនជាត្រូវធ្វើប្រជាមតិម្ដងទៀតមែនត្រូវសួរម្ដងទៀតថាតើចង់ចេញឬមិនចង់ចេញពីសហភាពអឺរ៉ុបឬក៏សួរថាតើត្រូវទទួលយកកិច្ចព្រមព្រៀងរបស់លោកស្រីទេរេសាមេឬមួយក៏ត្រូវទទួលយកការចាក់ចេញដោយគ្មានកិច្ចព្រមព្រៀងអ្វីទាំងអស់អញ្ចឹងយើងឃើញថាបញ្ហាมันអាចចប់ងាយៗទេសម្រាប់ពេលនេះគ្មាននរណាអាចស្មានបានទាំងអស់ដោយជាលទ្ធផលការពីពេលបោះឆ្នោតប្រជាមតិការពីឆ្នាំ2016ដូច្នោះដែរសុភ័ណ្ឌអរគុណពិសេសចំពោះបទអន្តរកម្មនៅថ្ងៃនេះ